សហគ្រាសរុនឆ្លាត Cambo Agri Business ដែលសហការដោយសាកលវិទ្យាល័យឯកទេសនៃកម្ពុជាហៅកាត់ CUS ខេត្តសៀមរាបបានរៀបចំធ្វើសិក្ខាសាលាស្ដីពីបង្កើនចំណេះបានចំណូលដល់និស្សិត។ ក្រុមការងារនៃសហគ្រាសរុនឆ្លាត Cambo Agri Business និងក្រុមហ៊ុនកសិករ Digital Trading បានរៀបចំធ្វើសិក្ខាសាលានិងធ្វើបទបង្ហាញអំពីកម្មវិធីបង្កើនចំណេះបានចំណូលដល់និស្សិតនៅសាកលវិទ្យាល័យឯកទេសនៃកម្ពុជាខេត្តសៀមរាបដែលមានកិច្ចសហការពីលោកនាយកសាខានៅថ្ងៃអង្គារទី6ខែឧសភាឆ្នាំ2025នៅទីតាំងសាកលវិទ្យាល័យឯកទេសនៃកម្ពុជាខេត្តសៀមរាបផ្ទាល់។ សិក្ខាសាលានេះផ្ដល់ឱកាសដល់និស្សិតទទួលបានចំណេះដឹងនិងបទពិសោធន៍បន្ថែមទាក់ទងទៅនឹងជំនាញទីផ្សារនិងជំនួញព្រមទាំងស្វែងរកកិច្ចសហការពីនិស្សិតនៅតាមសាកលវិទ្យាល័យនានាដើម្បីផ្សព្វផ្សាយផលិតផលម៉ាកកសិករតាមប្រព័ន្ធឌីជីថលតាមរយៈការធ្វើបទបង្ហាញពីក្រុមការងាររបស់សហគ្រាសនិងក្រុមហ៊ុន។ និស្សិតចំនួនប្រមាណ80រូបដែលភាគច្រើនជានិស្សិតសិក្សាជំនាញទីផ្សារជំនួញនិងការគ្រប់គ្រងបានចូលរួមនៅក្នុងសិក្ខាសាលានេះ។ សហគ្រាសនិងក្រុមហ៊ុនយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកនាយកសាខាដែលបានផ្ដល់កិច្ចសហការនិងនិស្សិតទាំងអស់ដែលបានចូលរួមនៅក្នុងសិក្ខាសាលានេះ។ សម្រាប់ខេត្តសៀមរាបវិញប្រសិនបើលោកអ្នកចង់រកទិញផលិតផលម៉ាកកសិករអាចរកបាននៅឱសថដ្ឋានផ្សារចាស់។ កសិករគិតសុខភាពជាចម្បង។